អាមេរិកបន្តជំនួយផ្នែកស៊ើបការនិងយោធាដល់អ៊ុយក្រែនការគាំទ្រត្រូវបានបិទបន្ទាប់ពីទីក្រុងគៀវបានយល់ព្រមចំពោះគំនិតរបស់ទីក្រុងវ៉ាស៊ីនតោនសម្រាប់បិទឈប់បាញ់រយៈពេល30ថ្ងៃជាបន្ទាន់ជាមួយរុស្ស៊ីអាមេរិកបន្តជំនួយស៊ើបការនិងយោធាដល់អ៊ុយក្រែនគណៈប្រតិភូអាមេរិកនិងអ៊ុយក្រែនធ្វើជាម្ចាស់ផ្ទះសម្រាប់កិច្ចពិភាក្សានៅទីក្រុងយេដេប្រទេសអារ៉ាប៊ីសាអូឌីតនៅថ្ងៃទី11ខែមីនាឆ្នាំ2025 Getty Images Vosales Malkawi ប្រទេសទាំងពីរបានប្រកាសកាលពីថ្ងៃអង្គារបន្ទាប់ពីកិច្ចចរចានៅប្រទេសអារ៉ាប៊ីសាអូឌីតសហរដ្ឋអាមេរិកបានបិទជំនួយផ្នែកយោធានិងចាកម្មដល់ប្រទេសអ៊ុយក្រែនខណៈដែលប្រទេសទាំងពីរបានយល់ព្រមលើការស្នើសុំបទឈប់បាញ់បណ្ដោះអាសន្នរយៈពេល30ថ្ងៃជាមួយប្រទេសរុស្ស៊ីទីក្រុងគៀវក៏បានយល់ព្រមក្នុងការបញ្ចប់កិច្ចព្រមព្រៀងដ៏ទូលំទូលាយមួយស្ដីពីធនធានសំខាន់របស់អ៊ុយក្រែនជាមួយទីក្រុងវ៉ាស៊ីនតោនឲ្យបានឆាប់តាមដែលអាចធ្វើទៅបានសេចក្តីថ្លែងការណ៍រួមបានសរសេរថាអ៊ុយក្រែនបានសម្ដែងការត្រៀមខ្លួនដើម្បីទទួលយកសំណើរបស់សហរដ្ឋអាមេរិកដើម្បីអនុម័តបទឈប់បាញ់បណ្ដោះអាសន្នរយៈពេល30ថ្ងៃជាបន្ទាន់ដែលអាចបន្តដោយកិច្ចព្រមព្រៀងទៅវិញទៅមកនៃភាគីនានានិងជាកម្មវិធីនៃការទទួលយកនិងការអនុវត្តស្របគ្នាដោយសហព័ន្ធរុស្ស៊ីវ៉ាស៊ីនតោនបាននិយាយថាខ្លួននឹងតាក់ទងសំណើនេះទៅរុស្ស៊ីក្នុងពេលឆាប់ឥឡូវនេះសហរដ្ឋអាមេរិកនឹងលុបចោលការផ្អាកភ្លាមលើការចែករំលែកព័ត៌មានសម្ងាត់និងបន្តជំនួយសន្តិសុខដល់អ៊ុយក្រែនវ៉ាស៊ីនតោននិងគៀវក៏បានពិភាក្សាអំពីកិច្ចខិតខំប្រឹងប្រែងផ្តល់ជំនួយមនុស្សធម៌រួមទាំងការផ្លាស់ប្តូរអ្នកទោសសង្គ្រាមការដោះលែងអ្នកទោសស៊ីវិលនិងសកម្មភាពផ្សេងទៀត Voltu នឹងនិយាយជាមួយមន្ត្រីរុស្ស៊ីឆាប់នេះអានបន្ថែមលោក Voltu នឹងនិយាយជាមួយមន្ត្រីរុស្ស៊ីឆាប់ក្នុងអំឡុងពេលកិច្ចប្រជុំគណៈប្រតិភូបានពិភាក្សាអំពីការធានាសន្តិសុខរយៈពេលវែងសម្រាប់អ៊ុយក្រែនទីប្រឹក្សាសន្តិសុខជាតិអាមេរិកលោក Mike Waltz បាននិយាយដោយមិនផ្ដល់ព័ត៌មានលម្អិតបន្ថែមក្រុងគៀវបានយល់ព្រមធ្វើការលើកិច្ចព្រមព្រៀងធនធានដ៏សំខាន់ជាមួយសហរដ្ឋអាមេរិកហើយបានសន្យាថានឹងចុះហត្ថលេខាលើវាឲ្យបានឆាប់តាមដែលអាចធ្វើទៅបានមកទល់ពេលនេះទីក្រុងមូស្គូមិនទាន់បានផ្ដល់ប្រតិកម្មជាផ្លូវការណាមួយចំពោះសេចក្តីថ្លែងការណ៍ដែលបានធ្វើឡើងបន្ទាប់ពីកិច្ចចរចារវាងសហរដ្ឋអាមេរិកនិងអ៊ុយក្រែននៅទីក្រុងដេដេនោះទេថ្នាក់ដឹកនាំរុស្ស៊ីធ្លាប់បានបង្ហាញសញ្ញាថាកិច្ចព្រមព្រៀងឈប់បាញ់បណ្ដោះអាសន្នណាមួយមិនអាចទទួលយកបានទេហើយនឹងផ្ដល់ប្រយោជន៍ដល់ក្រុងគៀវនិងអ្នកគាំទ្រលោកខាងលិចប៉ុណ្ណោះប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បាននិយាយកាលពីខែមករាថាគោលដៅមិនគួរជាបទឈប់បាញ់រយៈពេលខ្លីទេមិនមែនជាការសម្រាកខ្លះសម្រាប់ការប្រមូលផ្ដុំកងកម្លាំងឡើងវិញនិងការរៀបចំឡើងវិញក្នុងគោលបំណងបន្តចំនួននោះទេប៉ុន្តែជាសន្តិភាពយូរអង្វែងដោយផ្អែកលើការគោរពផលប្រយោជន៍ស្របច្បាប់របស់ប្រជាជនទាំងអស់ប្រជាជាតិទាំងអស់ដែលរស់នៅក្នុងតំបន់នេះ